자연스러운. ល្ងាចណាស់ហើយចាក់ធំតោះទៅតិចស្បាយដល់គាត់ហើយអូនសាន់ព្រៃតូចទេជាផ្លែខ្ញុំម្ចាស់បាទលោកតាតូតឃើញខ្ញុំម្ចាស់ប្រកាសជាមានតោព្រះអង្គម្ចាស់យាងមកទីនេះមិនខ្លាចទេហ៎ជាខ្លាដំរីដូចពុទ្ធិការរបស់លោកតាចោះគួរខ្លាចតែបើជាស្រីតូចចលឹងដ៏ស្អាតយ៉ាងនេះមានអីគួរឲ្យខ្លាចស្ងួនពូនក្នុងស្រទាប់កេសសួរផ្កាដូចទន្លាប់អប់គន្ធារូបឆោមចរិយាល្អគាត់គួរបើបងជាប្រុសចូលស្ដីសួរចាប់យកជាគូរួមមេត្រីមិនដឹងជាស្អីទេបងកញ្ញានេះតប់ណាស់បើតំកេសបងតែបែបការហើយណាចាទៅចាបងមិនចេះបងកែវាបងកែមិនស្អីស្អីស្អីស្អប់ណាទុកបងម្នាក់កុំស្អប់អីណាទេខ្ញុំម្ចាស់មិនដឹងទេយ៉ាបកបកទៅបោះពលអុយដល់ពួកកែដយ៉ាសំដីក្រាន់បានណាបងកែងឯងនេះពួកយើងចាំអីទៀតមែនអឺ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 អ
បែអត់អូក្បាលស្លូតជុំស្អីទេប៉ណ្ណឹងណាមើលមុខណាល្អមើលណាអូយបែកទូនអូក្បាលអស់ហើយបាត់ទុំកែសតាំងពីបងបានឃើញនាងនៅថ្ងៃដំបូងនិស័យផ្លូវចិត្តរៀមបៀមទុកជាប់នៅភ្លើងស្នេហាហើយបានប្តឹងទេវតានៅតាភ្នំឲ្យស្ដីដណ្ដឹងនាងពីលោកតាប្រាថ្នាជាគូជីវិតបងយ៉ាងណាបងគេតោះពួកយើងទៅងត់ទឹកវិញតោះលេងជាមួយគាត់គ្មានបានការអីទេតែប្រែចៅអូនអ្នកសិទ្ធិពុកបាត់ស្រេចអើយមើលអូគិតធ្វើបាបពួកកែដរនេះបានម្ដងធ្វើបាបយើងអូតែគេធ្វើបាបយើងទៀតទៅអាយ៉ាអើយស្គប់ឆែបពួកនិយាយបើទុំកែសអូនតើនាងគិតយ៉ាងណាចំពោះបងខ្ញុំម្ចាស់មិនដឹងជាទូលយ៉ាងម៉េចទេតាំងពីតូចរហូតដល់ធំប៉ុណ្ណេះខ្ញុំម្ចាស់រស់នៅក្នុងការថែទាំរបស់បងបងកៃណោការគ្រប់គ្រងរបស់លោកតាខ្ញុំមិនដែលស្គាល់មិនដែលឮពាក្យនេះឬក៏បរោះណាមកកាន់ដៃខ្ញុំម្ចាស់ម្ដងណាឡើយបទុំកៃសោជាផ្កាព្រៃស័កសមអីនឹងព្រះអង្គដែលជាអំបោកខត្តយៈវងខ្ញុំម្ចាស់មិនហ៊ានទេដាក់ទាំងនឹងឲ្យពួកនេះដាក់ទាំងនឹងឯងតោះទៅងត់ទឹកក្តៅណាស់នេះហើយចាំផងមើលតោះពួកយើងចាំផងអូអូយ៉ាតែប៉ណ្ណេះបាទដៃខ្មាតហើយខ្លាំងអីពូកែដចេះហោះហើរធ្វើបាបខ្មាតផងអូអូអូយកក្រងយីនេះដឹងទៅនោះលើដើមឈើខាប់អេយ៉ាងដាចុះអីតែប៉ុណ្ណេះបាត់ដៃក្បាត់ហើយយោតោអូអូគ្វេសអន់តែបទុំកេសរស្នេហាទោះស្ថិតនៅក្នុងត្រកូលណាឬឋានៈណាក៏ដោយក៏អាចរលាយចូលគ្នាបានដែរណាអូនបទុំកេសរយ៉ាអូយឡើងក្របបឺបអូ
មើលឯដើមទ្រូងឡើងកភៀងភៀងចំណែកត្រគាកឡើងឆ្វេងតិចណាស់នេះរីឯដងខ្លួនឡើងស្រលូនអូច្រំទៅតោះនឹងគ្នាទៅវិញតោះពួកយើងតោះឆាប់ឡើងអេទុកស្លាប់កន្លែងណាអញ្ចេះមែនកន្លែងណាណាអូនោះផ្កាខាងនោះល្អណាស់ហើយអេកណបងបាត់ស្លាប់អស់ហើយថាម៉េចណាអូយមិនដឹងជាពីណាយកណាអស់ហើយទេនេះអ្នកណាយកទៅណាបាត់អញ្ចេះឥឡូវពួកយើងគិតនៅជាមួយគ្នាអូយធ្វើមកទៅយើងបាននេះហោះទេអឺណែប្រកាសជាបង្កាំងហើយតោះឥឡូវពួកយើងទៅតាមរកបង្កាំងមើលប្រហែលជាបង្កាំងចាញ់តោះតោះឆាប់ឡើងទៅតាមរកបាត់ទុំកែសអូន